សូមស្វាគមន៍មកកម្មវីដេអូបង្ហាញអំពីវិញ្ញាសាដែលត្រូវប្រឡងចូលគ្រូវិទ្យាល័យឬក៏គ្រូកម្រិតឧត្តមជាហៅថាបរិញ្ញាបត្របូក1អញ្ចឹងសម្រាប់បងប្អូនដែលប្រឡងម្ដងជា2ដងហើយមិនទាន់ជាប់អញ្ចឹងគេប្រឡងម្ដងហេតុអីទៅជាប់បងត្រូវដាក់ចំណងនេះក្នុងចិត្តរបស់បងវិញហេតុអីគេប្រឡងម្ដងជាប់បងប្រឡងម្ដងពីរដងមិនជាប់មូលហេតុគឺដោយសារបងធ្វើប្រហែសចាំបងធ្វើប្រហែសមិនបងអត់បានសិក្សាច្រើនជ្រាវបន្ថែមអត់បានធ្វើលំហាត់បន្ថែមឃើញវិញ្ញាសាគេបង្ហោះប្រាប់ពីរបៀបធ្វើឲ្យមិនសូវទីចាប់អារម្មណ៍អានថាខ្លួនចេះខ្លួនចេះតែពេលចេញលំហាត់មកធ្វើមិនបានចាប់ដើមនឹងការស្ដាយក្រោយអញ្ចឹងសូមបងប្អូនមកតាមដានទស្សនាវីដេអូខ្ញុំនេះខ្ញុំនឹងបង្ហាញបងប្អូនធ្វើចំណុចឲ្យឆាប់ចូលរបៀបវិញ្ញាសាដែលគេចេញនោះមានលក្ខណៈយ៉ាងម៉េចអញ្ចឹងខ្ញុំមានបទពិសោធន៍បើសិនជាខ្ញុំមិនមានបទពិសោធន៍ក៏ខ្ញុំមិនមកចែករំលែកឲ្យបងប្អូនដែរអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយខ្ញុំនៅវិញ្ញាសាភាសាអង់គ្លេសចេញប្រឡងគ្រូកម្រិតឧត្តមឆ្នាំ2012ហើយគឺជា terminology មានហៅថាពាក្យគន្លឹះពាក្យគន្លឹះក្នុង terminology ក្នុងការប្រឡងគ្រូកម្រិតឧត្តមនេះវាសិក្សាតែជាពាក្យដែលពិបាកមែនទែនតោះអញ្ចឹងកុំអោយខាតទៅលើយើងយើងទៅមើលទាំងអស់គ្នាលេខ5 if you write in very messy way you blah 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 អញ្ចឹងបានន័យថាយ៉ាងម៉េចប្រសិនបើអ្នកសរសេរក្នុងស្ថានភាពរញ៉េរញ៉ៃអ្នកយ៉ាងម៉េចអញ្ចឹងយើងគួរពាក្យណាដែលសរសេរដូចពាក្យសរសេរអក្សរហ្នឹងប្រែថាសរសេររញ៉េរញ៉ៃខ្ញុំស្ដាប់ស្ងប់ខ្វាក់ក៏ខ្វាក់សិសរអក្រក់អញ្ចឹងបងប្អូនថារកពាក្យណាដែលឲ្យត្រូវនិយមន័យខាងលើហ្នឹងប្រសិនបើអ្នកសិស្សក្នុងស្ថានភាពគញរញ៉ៃអ្នកនឹងនិយាយអ្នកនឹងឯងបាទជួយមើលចម្លើយមកទេ if you write in very messy way you scribble អញ្ចឹងមានថា scribble នេះពាក្យថាសរសេររញ៉េរញ៉ៃខ្វាក់សរសេរអក្រក់អញ្ចឹងខ្ញុំថាពាក្យ scribble នេះអូខេតោះតាទៀតទី6 if you send someone away from you ប្រសិនបើអ្នកបញ្ជូននរណាម្នាក់ឲ្យទៅនៅឆ្ងាយពីអ្នកអូខេអញ្ចឹងប្រសិនបើយើងបញ្ជូនឬក៏អ្នកបញ្ជូននរណាមួយឲ្យរត់នៅឆ្ងាយពីយើង you blah blah her ឧទាហរណ៍ថាបងស្រឡាញ់នារីម្នាក់ហើយបងទុកនារីម្នាក់នៅចោលរាប់ខែរាប់ឆ្នាំអញ្ចឹងមានន័យថាប្រសិនបើយើងទុកនរណាម្នាក់ចោលរយៈពេលយូរយើងមានន័យថាម៉េចន័យថាម៉េចគឺយូរប្លើអឺចឹងរបស់នាងអូខេ if you send someone away from you you dismiss her ចឹងដាក់ពាក្យ dismiss ដែរបោះបង់ទុកចោលសម្រាប់យើងទុកនៅណាម្នាក់ចោលយូរនេះថាយើងបោះបង់នឹងចោលនឹងពេកតោះទៅមើលទៀតទី7 a closed top hat that can be turned into open top hat is ឬក៏ an អូខេអញ្ចឹងបើយើងប្រែតាមន័យធម្មតាថាកំពូលឡានបិទជិតឈឹងមួយណាកំពូលឡានបិទជិតឈឹងមួយដែលអាចបើកទៅជាកំពូលឡានបើកមួយគឺអញ្ចឹងយើងគឺហ្នឹងគឺថាកំពូលឡានមួយដែលអាចហើយខ្លាំងទៅជាកំពូលឡានមួយទៀតគឺអញ្ចឹងគេវាអាចប្រែខ្លាចគេថាប្រែខ្លាចហើយគេដាក់យ៉ាងម៉េចតោះមើលសម្រាប់អ្នកគ្នា a closed top hat that can be turned into open top hat is convertible អញ្ចឹងយើងប្រើពាក្យ convertible មានន័យថាអាចផ្លាស់ប្ដូរបានអាចបត់បែនបានអូខេអញ្ចឹងពាក្យនេះវាត្រូវនឹងជំនួយរបស់គេអញ្ចឹងយើងត្រូវដាក់ convertible H something that set by an authority or government and must be followed is ចឹងអ្វីមួយដែលត្រូវបាននិយាយដល់អ្នកមានអំណាចឬក៏រាជអធិបាលយើងត្រូវតែគោរពតាមគឺចឹងពាក្យអីដែលយើងត្រូវតែគោរពតាមគេនិយាយហើយយើងត្រូវទទួលតាមតោះទៅមើលអត់នេះ something that set by an authority or government and must be followed is and avert អូខេចឹង avert មានន័យថាការបង្រៀនការដាស់តឿន
Convertible ដែលអាចដូរបានផ្លាស់ប្រែបាននឹងពាក្យចំក្រោយអង្គនេះថាការពន្យល់ថាដាស់ទឿនចង់ពីវីដេអូទី2នេះមានតែប៉ុណ្្នឹងទេនៅក្នុងវិទ្យាសាប្រឡងចិញ្ចាចណាទី 2012 ទី 2ទី 3រហូតតាមដានឲ្យគ្រប់ជ្រុងជ្រោយទៅអូនគ្រាន់តែមើលនេះខ្ញុំជាពិសេសសម្លេងស្ដាប់ឲ្យមានស្រួលណា Oke, okay, tak jangan sebut untuk cuy, tak subscribe, amin ya, mulai pagi, jangan kalah bahasa, maka